សួស្តីអ្នកនរគ្នាជួបមួយ admin នៅ Autodoc ថ្ងៃនេះធ្វើវីដេអូខ្លីមួយទៀតអំពីឧបករណ៍ LINE C-Reader 619 admin ចាំថាវីដេអូមុន admin បាន review អំពីឧបករណ៍មួយហ្នឹងដែលវាធ្វើការងារ check ជាមួយប្រព័ន្ធម៉ាស៊ីនប្រព័ន្ធបបលេខ ABS 5 ABS ហើយនឹងប្រព័ន្ធគងសុវត្ថិភាព airbag ពួកយើងទទួលបានការងារមួយគឺairbag light on ជាមួយនឹងរថយន្តអឺរ៉ុប push អញ្ចឹង admin នឹងប្រើឧបករណ៍ LINE CR619 ហ្នឹងទៅ scan ឲ្យអ្នកឃើញថាវាអាចមានសមត្ថភាពធ្វើការងារបានឯខ្លះដោយវីដេអូមុនអញ្ចឹងដែល admin ណែនាំអ្នកនរគ្នាអំពីឧបករណ៍ C-Reader 619ហ្នឹងវាធ្វើការងារបាន check engine light ជាមួយការងារបាន airbag light on ជាមួយនឹងពងសុវត្ថិភាពផងដែរ airbag light on បើថាអ្នកនរគ្នាមានបញ្ហាអញ្ចឹងវាអាចធ្វើការងារបាន scan រថយន្ត Aussie រថយន្តជប៉ុន Grey ហើយនឹងអឺរ៉ុបផងដែរអញ្ចឹង admin នឹងប្រើប្រាស់ឧបករណ៍ LINE 619ហ្នឹង scan ម៉ាស៊ីនរថយន្ត Porsche Macan S អូខេអ្នកទាំងអស់គ្នា admin នៅក្នុងរថយន្ត Porsche Macan S ណែនឃើញពេលដែល admin បច្ឆេះរថយន្តអញ្ចឹងភ្លើង airbag ណែនឃើញគឺសញ្ញាពងសុវត្ថិភាពនៅតែបំភ្លឺឡើងបើន័យថារថយន្ត Porsche មួយហ្នឹងកំពុងតែមានបញ្ហាតើទៅនឹងប្រព័ន្ធ airbagអញ្ចឹងដើម្បីដឹងថាវាមានបញ្ហាអ្វីឬក៏តាក់ទើនឹង sensor តាក់ទើនឹង actuator component តាក់ទើនឹងកៅអីតាក់ទើនឹង airbag នៅក្នុង dashboard នឹងចាក់ស្ដែងអ្នកដែលឃើញវាមានសញ្ញា airbag បើន័យថាវា equip មកជាមួយនឹងប្រព័ន្ធពងសុវត្ថិភាពឥឡូវរថយន្តបច្ឆេះហើយវានៅតែលោកសញ្ញា airbag បើន័យថាម៉ាស៊ីនរថយន្តកំពុងតែមានបញ្ហាពងសុវត្ថិភាពអញ្ចឹងដើម្បីដឹងថាវាមានបញ្ហាអ្វីអញ្ចឹងដើម្បីប្រភេទសញ្ញាប្រព័ន្ធពងប្រព័ន្ធ airbag និងម៉ាស៊ីនប្រប់លេខ admin ប្រើឧបករណ៍ LINE CR619 ដែរកន្លងទៅ admin បានធ្វើការ review ម្ដងហើយអ្នកទាំងនេះបានឃើញអំពីសមត្ថភាពវាគឺវាអាចធ្វើការងារបានម៉ាស៊ីនប្រប់លេខប្រាំង ABS និងប្រព័ន្ធពងហើយអ្នកទាំងនេះអាចប្រើឧបករណ៍ហ្នឹងទៅ scan រថយន្ត Aussie រថយន្ត Europe knock OBD2 កែតែងតែនៅក្រោម dashboard នៅក្រោម tableau អ្នកទាំងនេះគឺ admin ដោតចូលទៅហើយវានឹងមាន power ដូចនេះបន្ទាប់ពីដោតឆ្នាំ OBD2 វាគណិតជាមួយនឹងប្រព័ន្ធម៉ាស៊ីនអញ្ចឹង admin ចូលទៅ diagnostic ហើយចុច okay អញ្ចឹង admin ចូលទៅ scanបើអ្នកនរមានបញ្ហា check engine គេចូលទៅ OBD2 ឬ EOBD បើអ្នកនរមានបញ្ហា frank ABS ឬក៏ airbag light on ចូលទៅ scan អញ្ចឹងចុច admin ចុច okay អញ្ចឹង admin ជ្រើសរើសយកម៉ាករថយន្តអ្នកនរមានឃើញមាន Audi មាន BMW មាន Ford មាន Honda មាន Hyundai មាន Kia Land Rover Lexus អញ្ចឹង admin ជ្រើសរើសយក Push ឃើញ Nissan Opel Perzo and Push ដល់សាររថយន្តនេះគេជាម៉ាក Push click okay អញ្ចឹង model របស់រថយន្ត Push នេះគឺ Macan អញ្ចឹង admin ចុះទៅ select រក model គឺវាមានច្រើនដូចនេះអ្នកឃើញ911 Boxster Cayenne Cayman GT2 GT3 រហូតដល់ Macan okay admin ចុច okay ហើយ select យក automaticអូខេណ៎ណ៎ឃើញគឺវាលោត flash បានន័យថាម៉ាស៊ីន scan កំពុងតែ scan អញ្ចឹង admin ជ្រើសរើសយក airbag ហើយចុច okay អញ្ចឹង admin បន្តទៀតយើងចុច read code បានន័យថាចង់ឲ្យម៉ាស៊ីនហ្នឹង scan ឬក៏អានលេខកូដមានបញ្ហាដែលវាលោត airbag នៅខាងលើតាមឡងឯណ៎ឃើញអូខេណ៎ដល់នេះឃើញគឺឧបករណ៍ LINE CR619 ហ្នឹងអស់ចាស់មែនតើគឺវាអាចធ្វើការងារបានជាមួយ ABS ជាមួយ airbag ហើយជាមួយនឹងរថយន្តច្រើនម៉ាកច្រើន model មែនតើគឺរថយន្ត Toyota Z ជប៉ុន Grey រថយន្ត Europe Land Rover BMW Mercedes ជាពិសេស Push ដល់នេះឃើញគឺ admin បាន scan វាឲ្យ load លេខកូដបញ្ហាមួយមកដែលតាក់ទងនឹង relate ជាមួយបញ្ហារថយន្តមួយនេះដែលយើងទទួលការងារមួយហ្នឹងបានគឺលេខកូដ B100B1B description គឺការណែនាំថាលេខកូដរថយន្តកំពុងតែមានបញ្ហាអ្នកឃើញ driver side airbag limit value exceeded អញ្ចឹងនៅពេលដែលយើងទទួលបានលេខកូដដូចនេះយើងដឹងយើងអាចដឹងថារថយន្ត push Macan S ហ្នឹងវាមានបញ្ហាប្រព័ន្ធ sensor នៅក្នុង driver side airbag ហ្នឹងអញ្ចឹងអ្នកបច្ចេកទេសយើងនឹងដោះវាយើងមកវិភាគរោគសញ្ញានិងធ្វើការធ្វើរោគវិនិច្ឆ័យដោះប្រព័ន្ធពុកហ្នឹងមកមើលអ្នកឃើញហើយបន្ទាប់មកគឺយើងនឹងបានដឹងថាវាមកវាបញ្ហាអ្វីប្រកបធ្វើការផ្លាស់ប្ដូរ sensor ឬក៏ actuator ឬក៏ផ្លាស់ប្ដូរគ្រឿងបន្លាស់ដែលវាខូច
យើងក៏អាចប្រើឧបករណ៍ scan ហ្នឹងទៅ clear លេខកូដហ្នឹងដើម្បីបញ្ចប់បញ្ហាអស្ចារ្យមែនទែនអរគុណច្រើនមែនទែនសម្រាប់មើលវីដេអូមួយហ្នឹងគឺអ្នកនរគ្នាអាចរកទិញឬក៏មកមើលបានឧបករណ៍ LINE CR619 ហ្នឹងគឺជាឧបករណ៍ដែលផលិតឡើងសម្រាប់វិភាគរោគសញ្ញាម៉ាស៊ីនបោះអបលេខនិងផ្ដោតសំខាន់ទៅលើប្រាំង ABS និង airbag អ្នកនរគ្នាអាចប្រើប្រាស់វាទៅ scan ម៉ាស៊ីនដូចនេះដែលឃើញគឺរថយន្តនៅទ្វីបអាស៊ីជប៉ុនរថយន្ត Grey ហើយរថយន្តនៅទ្វីបអឺរ៉ុប Land Rover BMW Mercedes Amarok GM Jeep Ford ផងដែរអ្នកនរគ្នាអាចប្រើវាបានគឺវាមានតម្លៃធូរថ្លៃមែនទេអ្នកនរគ្នាអាចតាក់ទងមកពួកយើងបាននៅ Autodoc លេខទូរស័ព្ទបង្ហាញលើវីដេអូមួយហ្នឹងឬក៏ចូលទៅ YouTube Channel មើលវីដេអូជាច្រើនទៀតដែល Admin បានធ្វើកន្លងទៅអំពីឧបករណ៍ scan ជាច្រើនម៉ាកច្រើនម៉ូតជួបគ្នានៅវីដេអូក្រោយទៀត